បាទតាមរយៈបទពិសោធន៍ឆ្នាំមុនគឺយើងបានដឹងនៅចំណុចខ្សោយរបស់អន្សមអញ្ចឹងឆ្នាំនេះគឺយើងបានត្រៀមលក្ខណៈគ្រប់គ្រាន់ក៏ដូចជាបច្ចេកទេសគ្រប់គ្រាន់ក្នុងការវិចអន្សមយៈនេះបាទពីព្រោះយើងបានបែងចែកក្រុមត្រឹមត្រូវយើងមានប្រធានក្រុមគាត់អ្នកទទួលខុសត្រូវតាមផ្នែកនីមួយៗហើយនឹងយើងបានឆ្នាំនេះគឺយើងបានធ្វើជាពុំដើម្បីរៀបចំការធ្វើអន្សមយៈនេះឲ្យបានមានរាងមូលល្អហើយប្រវែង5ម៉ែត្រមុខកាត់1ម៉ែត្រហើយឆ្នាំនេះផងដែរគឺយើងការប្រតិបត្តិធ្វើអន្សមយៈនេះគឺយើងខំប្រឹងធ្វើយ៉ាងម៉េចចំអិនគ្រឿងផ្សំទាំងអស់ហ្នឹងគឺឲ្យឆ្អិនដំណើរគ្នាក្នុងរយៈក្នុងក្នុងក្នុងថ្ងៃនេះហើយយើងវិញនៅក្នុងថ្ងៃនេះតែម្ដងអញ្ចឹងសង្ឃឹមថាអន្សមយៈយើងនេះឆ្នាំនេះគឺយើងធ្វើបានល្អទាំងគុណភាពទាំងទាំងបរិមាណដែលយើងចង់បាននោះដោយសារយើងមានអវ៉ាន់ប្រើប្រាស់គ្រប់គ្រាន់បាទដូចជាឆ្នាំងសម្រាប់ចំអិនអន្សមនេះគឺយើងមានដល់20ខ្ទះបាទអញ្ចឹងយើងមានគ្រប់គ្រាន់ក្នុងយើងបែងចែក5ខ្ទះសម្រាប់ចំអិនសណ្ដែក5ខ្ទះទៀតសម្រាប់ចំអិនសាច់ជ្រូកហើយនឹង10ខ្ទះទៀតសម្រាប់ចំអិនបាយដំណើបអញ្ចឹងយើងមានឧបករណ៍និងកម្លាំងគ្រប់គ្រាន់ក្នុងការវិចអន្សមយៈនេះអញ្ចឹងហើយបានយើងធានាថាអន្សមយៈឆ្នាំនេះគឺយើងធានាទាំងគុណភាពហើយនឹងរូបរាងអន្សមបានល្អជាងឆ្នាំមុនបាទបាទតាមគម្រោងគឺអន្សមនេះគឺយើងមានទម្ងន់សរុប3តោនចុច2មានន័យថា3200គីឡូបាទនេះគឺជាទម្ងន់ឆៅរបស់អន្សមទាំងមូលហើយក្នុងនោះផងដែរគ្រឿងផ្សំសំខាន់នោះគឺមានអង្ករដំណើប1000គីឡូយើងមានសាច់ជ្រូក507គីឡូហើយយើងមានសណ្ដែក499ខ្ទិះដូង499ស្លឹកចេក333ហើយនឹងចំណងស្លឹកចេកនោះក៏300គីឡូជាងដែរហើយបូកនឹងគ្រឿងផ្សំផ្សេងៗដូចជាអំបិលម្រេចស្ករខ្ទឹមសស្លឹកខ្ទឹមជាដើមអញ្ចឹងបូកផ្សំបូករួមទម្ងន់ផ្សំយើងទៅគឺមានចំណោះរហូតដល់3200គីឡូបាទសម្រាប់